ដ៏តូចមួយដាក់បសីស័កទៅទិសខាងជើងបែរពភៈទៅទិសខាងលិចខាងនេះណែលិចលិចនេះអូត្រូវហ្នឹងលិចនេះអនវេអញ្ចឹងហ្នឹងអាដល់អញ្ចឹងទៅពេលនោះគេបូជាផ្កាច្រើនណាស់ញាតិញោមមនុស្សក៏បូជាទេវតាក៏បូជានិយាយពីផ្កាហ្នឹងត្រឹមស្មងត្រឹមជាគួងតាមផ្លូវណាសំបីតែធម្មជាតិហ្នឹងក៏ចេញផ្កាបូជាព្រះអង្គដែរខុសកាលហៅថាអកាលបុប្ផាអកាលបុប្ផាហ្នឹងគឺមិនត្រូវរដូវផ្កាក៏ផ្កាដែរចេញផ្កាមកបូជារយរាយលើបកាយរបស់ព្រះអង្គទាំងមនុស្សទាំងទេវតាក៏បូជាស្រាប់តែព្រះអង្គងាកមករកព្រះអនន្តថាមនាលអនន្តតថាគតមិនឈ្មោះថាពុទ្ធបរិស័ទបូជាដោយហេតុត្រឹមប្រមាណប៉ុណ្ណេះឡើយប៉ុណ្ណឹងមិនឈ្មោះថាជាការបូជាទេលុះតែភិក្ខុភិក្ខុណីឧបាសកឧបាសិកាសិក្សានៅធម៌ដែលតថាគតសំដែងហើយដោយសេចក្តីគោរពត្រួតត្រងដោយសេចក្តីគោរពប្រតិបត្តិដោយសេចក្តីគោរពនោះទៅឈ្មោះថាជាការបូជាតថាគតដោយបដិបត្តិទៅបូជាជាបូជាដ៏ឧត្តមចឹងណាគុណតម្លៃនៃបណ្ឌិតម្នាក់ឥឡូវមិនបាច់និយាយដល់ព្រះសម្មាសម្ពុទ្ធទេគុណតម្លៃនេះបណ្ឌិតម្នាក់វាទល់តែគេយកស្នាដៃរបស់គេនឹងទៅប្រើទៅបណ្ឌិតនោះអស្ចារ្យឧទាហរណ៍ថាលោកអាន់ស្តែនចឹងគាត់រកឃើញប្រភពនៃបរមាណូមែនទេអញ្ចឹងអ្វីដែលគាត់រកឃើញនេះប្រសិនបើគេមិនត្រូវបានគេយកមកប្រើប្រាស់ទេគាត់រកឃើញម្នាក់ឯងហើយក៏បាត់ទៅវិញគេអត់ខ្វល់អត់យកមកប្រើប្រាស់សួរថាគាត់ល្បីទេរងរឿងនេះអត់ទេអត់ដូចជាអ្នកប្រាជ្ញខ្មែរយើងសម្ដេចព្រះសង្ឃរាជជួនណាតស្នាដៃមាសរបស់លោកគឺវចនានុក្រមខ្មែរមែនទេអសរសាសប្រសិនបើលោករកឃើញក៏ពិតតែត្រូវប្រជាជនប៉ែតលុបបំបត្តិចោលគ្រាន់តែយករូបលោកយកមកតាំងអីចឹងទៅតែមិនយល់ថាលោកចេះអីផងហ្នឹងមិនយល់ថាលោកធ្វើអីផងហ្នឹងសួរថាតើពាក្យថាឲ្យឈ្មោះថាលោកបណ្ឌិតហ្នឹងមានន័យទេណាឲ្យឈ្មោះថាលោកជាបណ្ឌិតហ្នឹងមានន័យទេយ៉ាងណាមិញបើសាវាអត់ចេះធัวព្រះអង្គផងពាក្យថាប្រពុតត្រាស់ដឹងធัวនឹងមានន័យទេអត់មានន័យអីទេប្រហែលអ្នកតាអ្នកខ្លះមកគោរពព្រះស្ទុកព្រះប្រហែលអ្នកតាញាតិញោមអត់ស្ដាប់ធัวព្រះអង្គទេអត់រៀនធัวព្រះអង្គទេមិនយល់ពីអ្វីដែលព្រះអង្គដឹកនាំទេគឺត្រឹមតែមានភ័យទៅបន់ព្រះអង្គថាស្មាតថាទុកស្មាប្រហែលអ្នកតាប៉ុណ្ណោះអន់ណាស់មានអ្នកមកអាមេរិកនឹងមួយនិយាយដើមទៅចុះបែអាមេរិកនៅស្រុកខ្មែរពេលមុននឹងមកមានតាម្នាក់ហ្នឹងគាត់យកហង្សៈមកប្រគេនព្រះអង្គហើយខ្មែរសួរតាញោមជ្រះថ្លាអើមានកាយកណាជ្រះថ្លាជាមួយព្រះអង្គវត្តមនីរតនារាមហ្នឹងអូក្រាន់បាណារាក្រាន់បាហើយញោមយល់យ៉ាងម៉េចដែរយកមកបូជាហ្នឹងថ្ងៃខែមុនហ្នឹងកូនកណាទៅសម្ភាសមកអាមេរិកទៅអាមេរិកហើយខ្ញុំកណាថាបើជាប់ថ្វាយហង្សៈមួយបងស៊ីឈ្នួលបានហងសាមួយតម្លៃប្រពុតប៉ុណ្ណឹងញាតិញោមចាណាមើលតម្លៃព្រះអង្គប៉ុណ្ណឹងថោកណាស់ហីថោកណាស់ហីព្រះពុទ្ធមែនតែនមានប្រមាណអង្គតែមួយអង្គគត់មែនទេយើងធ្វើរូបព្រះអង្គរាប់លានអង្គសុថាប្រពុតពិតនៅតាណាទោះបីព្រះអង្គមានបច្ចុប្បន្ននៅបើយើងនៅនេះព្រះអង្គនៅនេះយើងបន់នៅនេះក៏ព្រះអង្គនឹងទៅមិនខ្មិចទេ
ឥឡូវទេសនានេះយើងបន់នេះនោះអីនោះឧទាហរណ៍ណាមែនមែនហ្នឹងហើយហើយតម្រុំស៊ីម៉ង់ហ៎យ៉ាងហើយបានគេថាថ្វាយបង្គំព្រះប៉ះស៊ីម៉ង់គេថាត្រូវមួយចំណុចដែរតែមិនត្រូវទាំងអស់ទេថ្វាយបង្គំសង់ប៉ះកូនអ្នកស្រុកមានសាសនាមួយចំនួនគេតេះដៀលចឹងយើងថ្វាយបង្គំរូបសំណាក់អីអីបាបអីអីចឹងណាមានគេថាអញ្ចឹងដែរឮដែរហ្នឹងហើយអ្នកថានឹងថាត្រូវបានតែពាក់កណ្ដាលទេមកពីគាត់ក៏អត់ចេះដែរថាត្រូវពាក់កណ្ដាលឧទាហរណ៍ថាយើងយល់ថាព្រះវត្តនេះប៉កែព្រះវត្តនោះប៉កែយើងទៅបន់ស្រន់នឹងហើយគេថាត្រូវហើយយល់ទេគេថាត្រូវត្រង់ចំណុចនឹងប៉ុន្តែចំណុចត្រូវអ្នកឯងអត់ចេះទេដូចយើងទុករូបថតម៉ែឪអញ្ចឹងយើងមិនមែនល្ងងដល់ថ្នាក់មិនដឹងថានឹងជាកដាស់ទេតែយើងទុករូបគាត់រំលឹកគុណគាត់យល់ទេយើងមានណាមិនដឹងថានឹងជាកដាស់នៅណាមិនដឹងថានឹងជាថ្នាំគេលាបគេព្រីនមែនទេប៉ុន្តែពេលដែលមើលមុខគាត់យើងមិនមែនថាកដាស់នេះគឺយើងនឹកទៅដល់គាត់យ៉ាងណាមិញការថ្វាយបង្គំដល់ត្រឹមត្រូវមិនមែនជាប់ជាមួយស៊ីម៉ង់នឹងទេតែយើងប្រើពាក្យថាមានពុទ្ធរូបស្នងអង្គណាជាស័ក្តិជាតំណាងយើងមិនមែនល្ងងដល់ថ្នាក់មិនដឹងថាជាតំណាងឯណាយល់នឹងហើយដូចយើងសូត្រអិតិបិសោភគវេអរហង្គព្រះដ៏មានពុទ្ធអង្គនោះទ្រង់បណ្ឌាមថាអរហង្គព្រោះព្រះអង្គឆ្ងាយចាកសឹកយើងបិទភ្នែកនឹកឃើញទៅព្រះអង្គឯណោះមានណាដែលអិតិបិសោភគវេអរហង្គព្រះដ៏មានពុទ្ធអង្គនោះទ្រង់បណ្ឌាមថាស៊ីម៉ង់ក្នុងទីនេះណាណាទៅសូត្រថាអញ្ចឹងគេមានន័យរបស់គេដូចយើងទូរស័ព្ទអញ្ចឹងណាខ្ញុំសំជ័យទូរស័ព្ទឯងមនុស្សនិយាយទូរស័ព្ទបើយើងឈោមើលពីចម្ងាយហើយបើយើងមិនដែលស្គាល់ថាទូរស័ព្ទគេប្រើដើម្បីអីណាមនុស្សនិយាយទូរស័ព្ទបរិយាសរៀងអ្នកឈួតទេនិយាយទៅសោះឲ្យផងខឹងផងម្នាក់ឯងណាបើយើងមិនយល់អត្តន័យរបស់គេយើងគិតថាមនុស្សនិយាយជាមួយទូរស័ព្ទហ្នឹងភ្លើសុបតែហ្មងហ៎មែនទេប៉ុន្តែគេមានន័យរបស់វាហ្អាឡូអូនអឺមិនជិះកូនយើងគេនិយាយមួយម៉ាស់ឯវានៅផ្ទះឯណោះមានន័យរបស់គេយ៉ាងណាមិញគេថ្វាយបង្គំព្រះមានរូបស៊ីម៉ង់ចឹងមែនប៉ុន្តែចិត្តរបស់គេគឺដៅចំពោះព្រះសម្មាសម្ពុទ្ធសាសនាណាក៏មានវត្ថុតំណាងដែរយ៉ាងហោចណាស់ក៏មានឈើឆ្កាងនឹកព្រះដែរមែនអត់ហ្នឹងហើយហើយបើទៅថាទៅថ្វាយបង្គំឈើឆ្កាងនឹកមិនឈួតសោះដែរប៉ុន្តែបើថ្វាយចំពោះព្រះអាហ្នឹងវាមានន័យរបស់គេដូចតែគ្នាតើយល់ហ្នឹងហើយមានអីទៀតទេខ្ញុំចង់ទុកឱកាសនេះឲ្យពុទ្ធបរិស័ទបានមកឆ្ងាយឆ្ងាយក្នុងសាសនាទៀតតែមានពុទ្ធបរិស័ទវិញណាឆ្ងល់ចង់សួរទៅទៀតបើគ្មានមកតបទៅនោះឯងទៅចាំខ្ញុំអមែនមានបើមានបណ្ណសួរតាមកដាស់សួរតើមនុស្សសំណួរទី1តែសារល្ងាចនេះម៉ែអត់មានទៅណាទេនៅហ្នឹងហ្នឹងទេស្អែកបានទៅពេលព្រឹកនៅវត្តអូឡែនហ្នឹងម៉ោង9ហើយដល់ម៉ោង1នៅសាន់ហ្វ្រាន់ស៊ីស្កូហ្នឹងសំណួរទី1សួរថាតើមនុស្សយើងម្នាក់ម្នាក់ពេលទៅផុតដង្ហើមស្លាប់វិញ្ញាណស្លាប់វិញ្ញាណខណ្ឌត្រូវរលត់នៅទីណាទៅឋានសួគ៌ឬក៏ឋាននរកខ្លះថាទៅឋាននរកសិនទៅទៅឋានសួគ៌បើមិនបានធ្វើបាបកម្មអ្វីនោះទេតើពិតឬទេអឺវាមិនសំខាន់ថាអាត្មាថាពិតឬមិនពិតទេសំខាន់គឺយើងយល់អញ្ចឹងណាហើយបើមិនយល់ទោះបីអាត្មាថាពិត
ក៏ទទួលយកមិនបានអាត្មាថាមិនពិតក៏នៅតែសង្ស័យមែនឬមែនទាល់តែបានសិក្សាឲ្យច្រើនបន្តិចប៉ុន្តែឥឡូវអាត្មាព្យាយាមពន្យល់តាមរបៀបអត់សូវចេះចុះតែបើយល់អំពីបរមត្ថធម៌រឿងហ្នឹងគឺជារឿងលែងឆ្ងល់តែម្ដងណាហើយរឿងលែងឆ្ងល់ហ្នឹងមិនមិនចង់ឆ្ងល់ទេគឺវាអស់ឆ្ងល់តែហ្មងណាអញ្ចឹងណាឧទាហរណ៍ដូចជាពីក្មេងអាត្មាឆ្ងល់ស្មាដើរទៅវត្តជាមួយញោមប្រុសអាត្មាហើយមេក្រូគូតវាទូចប៉ុណ្ណេះហើយកញ្ឆាញវាធំយាយឲ្យបដូលវាមកអញ្ចឹងអាត្មាសួរអើហើយមនុស្សនៅក្នុងហ្នឹងមាត់វាប៉ិនប៉ិនម៉ាន់វាក៏ស្រែកលឺម៉េចអើហើយវាច្រៀងតាណាវាដាក់ភ្លេងតាណាហើយធ្លាប់ឃើញគេលេងអកកេះហ៎ហើយមិនក៏ទូចមួយចេះច្រៀងផងអីផងនៅក្នុងហ្នឹងនឹងប៉ិនប៉ិនម៉ាន់អើឆ្ងល់ហើយដល់ពេលអញ្ចឹងគាត់ប្រាប់ថាមនុស្សហ្នឹងមិនមែនដូចមនុស្សធម្មតាទេមនុស្សសពពួកខ្ទើយពុំក្តោវាប៉ិនប៉ិនសៃច្បើងឯងតែជឿអស់ប្រហែលឆ្នាំរហូតដល់មានមញ៉េខ្លួនឯងចេះថតទៅថតច្រៀងខ្លួនឯងវាផ្លេមកវិញវាលេងមកវិញចេញទៅណាអូមិនមែនទេចាញ់បោកអោបាត់អញ្ចឹងពាក្យជឿឬមិនជឿវាសំខាន់ត្រង់ថាយើងយល់ឬក៏អត់ហើយពេលដែលជឿនឹងមិនប្រកាសថាត្រូវទៀតបើយល់ខុសជឿខុសបើយល់ត្រូវជឿត្រូវអញ្ចឹងបានជាព្រះអង្គត្រូវដាក់សមាទិដ្ឋិនឹងដំបងនៅក្នុងអរិយមគ្គណាត្រូវមានសមាទិដ្ឋិនឹងដំបងឥឡូវអាត្មាចង់ពន្យល់ពាក្យថាធម្មជាតិទាំងឡាយតែងតែកើតនឹងរលត់សម្បីធម្មជាតិវិញ្ញាណនឹងក៏កើតនឹងរលត់ដែរហើយកើតនឹងរលត់ហើយវាអត់បានកើតម្ដងទៀតទេអត់បានកើតម្ដងទៀតទេបើសិនជាវាកើតម្ដងទៀតមិនឈ្មោះថារបស់ចាស់ជាបច្ច័យឲ្យរបស់ថ្មីកើតទេណារលត់ទៅមែនប៉ុន្តែជាបច្ច័យឲ្យរបស់ថ្មីកើតជាបច្ច័យឲ្យរបស់ថ្មីកើតថ្ងៃនៅវត្តធម្មរង្សីសំដែងខ្លះហើយពីរឿងហ្នឹងឧទាហរណ៍ដូចដើមឈើម្ដងទៀតឲ្យញាតិញោមពិចារណាយើងយកក្របពូជទៅដាំនៅក្នុងដីក្របពូជហ្នឹងវាបានឲ្យកំណើតដើមឈើមួយណាហើយខ្លួនវាក៏រលាយបាត់រលែងនោះគឺរលែងបាត់តែម្ដងអត់មាននៅទេណាអាត្មាពីក្មេងធ្លាប់កោះអាដើមដូងដែលវាធំបន្តិចហើយដូងដែលយើងដាំនេះទៅកោះយកមកកាត់ធ្វើត្រូអ៊ូហ្នឹងហើយទៅយកមកទាំងអស់ហ្នឹងមានរលែងទៅណាអស់វានៅពុកនៅហ្នឹងឯងហើយយកមកគោះໄວសបកចេញទៅយកត្រឡោកហ្នឹងយកកាត់មកកណាត់ទៅធ្វើត្រូអ៊ូដាក់ស្បែកកែបស្បែកអីទៅគួងូងោកងូងោកអញ្ចឹងហ្នឹងតាមពិតតួដងទាំងមូលនេះវាអត់បានរលាយខ្លួនវាហើយទៅចេញជាដើមដងទាំងមូលទេតែវាគ្រាន់តែឲ្យពូជអញ្ចឹងដងហ្នឹងព្រះអង្គប្រៀបដូចជាកម្មាំងទីជាងណាកម្មាំងទីជាងកម្មគឺជាពូជចេតនាសប្តាហ៍ថ្ងៃនេះជាកុសលកម្មជាអកុសលកម្មដែលយើងកំពុងធ្វើនឹងគឺជាពូជក្របពូជណាប៉ុន្តែវាមិនចាំបាច់ថិតថេរនៅទេរលត់ចុះ
ឲ្យតែវាបានផ្ដាល់ជាពូជហើយវាបានសន្សំជាពូជហើយវារលត់ចុះរលាយចុះរលត់ហើយឧទាហរណ៍ឥឡូវហ្នឹងកំពុងបនកើតដែរទៅផ្ទះវិញជួបរឿងកូនធ្វើមិនស្រួលចិត្តខឹងកើតឡើងចុះសួរតែកុសលទៅណាតែកុសលរលត់បាត់រលត់បាត់ហ្នឹងប៉ុន្តែវាសន្សំជាអធិស្ឋានសន្សំជាសន្តដែលនៅចាប់ជាប់តាមសណ្ដានរបស់យើងអត់ទៅណាទេតែរលត់បាត់ហើយដូចគ្នានឹងក្របពូជចឹងដាក់ទៅក្នុងដីយូរទៅតែបានជាពូជហើយវាអលេះចេញពីដើមហើយរលេះចេញពីដើមហើយរលាយទៅជាដីអត់មានស្អីទៅឧបការៈទៀតទេតែវាបានសន្សំជាតិនន័យឲ្យទៅដើមឈើហ្នឹង10 20ឆ្នាំក្រោយឬក៏4 10ឆ្នាំក្រោយមកស្រាប់តែមានផ្កាមានផ្លែអញ្ចឹងពូជថ្មីនេះដែលបានផ្លែនៅលើដើមគឺថ្មីសុទ្ធតែម្ដងថ្មីសុទ្ធมันមិនអាចចាស់មកផ្លែទេអញ្ចឹងបើយើងយល់ថាវិញ្ញាណដែលស្លាប់ហ្នឹងវាទៅកើតទៀតវាចាំបាច់ស្លាប់ទៅអីបើនៅទៅកើតទៀតនោះមែនមែនអ่ะយើងគិតមើលមើលបើវាអត់ស្លាប់ទៅពាក្យថាទៅកើតក៏អត់មានដែរមកពីវាស្លាប់មកពីវាដាច់ហើយទៅចកតិប៉ុន្តែវាជាបច្ច័យឲ្យអាថ្មីកើតដូចគ្នានឹងពូជដូងហ្នឹងអញ្ចឹងណាវាអត់មានអូលូនទៅតាមកដាលដើមហ្នឹងទៅផ្លែនៅលើទៀតមានទេណារលួយអស់ហើយរលួយអស់ហើយអញ្ចឹងយើងថាដូងចាស់ហ្នឹងវាទៅផ្លែទៀតថាត្រូវទេប៉ុន្តែយើងថាដូងហ្នឹងតើវាលេទៅសូនអត់មានផលអីថាមិនត្រូវទេវាបានផ្ដាល់ពូជឲ្យហើយណាវាផ្ដាល់ពូជហើយក៏វារលត់ទៅអញ្ចឹងកម្មវិញ្ញាណចាស់នេះរលត់ឈឹងតែម្ដងណាប៉ុន្តែវាបានផ្ដាល់នៅវិបាកបដិសន្ធិចិត្តហ្នឹងផ្សេងគ្នាកុសលចិត្តដួងផ្សេងវិបាកចិត្តធ្វើបដិសន្ធិដួងផ្សេងឃើញទេកុសលចិត្តអត់មានកើតព្រោះកម្មណាជាបច្ច័យទេកើតអំពីអារម្មណ៍ជាបច្ច័យឧទាហរណ៍ថាឥឡូវស្ដាប់ធម៌ញញឹមជ្រះថ្លាងធម៌ស្ដាប់ទៅវាឧបការៈមកមានហតិយៈមានឱកាសដល់ព្រមបង្កើតជាកុសលចិត្តនឹងកើតដល់ទៅវិបាកចិត្តអត់ចាំបាច់ឃើញអីទេដូចជាបដិសន្ធិមិនបាច់ចាំឃើញបានកើតទេគឺវាកើតឡើងព្រោះកម្មជាបច្ច័យឃើញទេកម្មជាបច្ច័យនេះគឺមានជំរឿឲ្យញាតិញោមនឹងឯងដែលហៅថាត្រាស់ដឹងជីវិតសត្វលោកដែលព្រះអង្គឃើញថាសត្វលោកកម្មណាវតតិលោកោទល់តែយល់ត្រង់ចំណុចហ្នឹងចំណុចធាតមួយវាបង្កធាតមួយឲ្យកើតឡើងអញ្ចឹងទៅកំចាត់បងបាននៅការយល់ថាមានព្រះបង្កើតអាទិទេពបង្កើតឲ្យជាដើមនឹងអញ្ចឹងតែបើមិនព្រមយល់ទេនិយាយក៏នៅតែមិនយល់តែបើយល់ហើយបង្ខំឲ្យឈប់យល់ក៏មិនបានដែរដូចគ្នានឹងយើងយល់រឿងមីក្រូបាញ់មិញអញ្ចឹងចង់អ្នកឯងមកឲ្យអាត្មាជឿថាមានមនុស្សមានពងប៉ុណ្ណឹងស្ាយច្បាំងទៀតអត់ជឿទេមែនទេអត់ជឿទេបើខំឲ្យជឿអញ្ចឹងទៀតមិនជឿទេពីព្រោះដឹងការពិតអញ្ចឹងការត្រាស់ដឹងការពិតមិនចាំបាច់ណាបខំតែបើមិនដឹងការពិតវ័យឲ្យជឿក៏មិនជឿដែរវ័យឲ្យយល់ក៏មិនយល់ដែរដូច្នេះទៅព្រះអង្គមានតែការពន្យល់យល់ទេព្រះអង្គខំណាស់ព្រឹកល្ងាចយប់គឺពន្យល់តែយើងអាចនិយាយជាបុគ្គលបញ្ញត្តិបានបញ្ញត្តិឥឡូវអាត្មាទីហោយើងនិយាយដោយសន្និមត់ឥឡូវនេះញាតិញោមកំពុងតែស្ដាប់ធម៌មែនទេស្ដាប់អាត្មាទេមិនអញ្ចឹងហ្នឹងកំពុងតែស្ដាប់នឹងនិយាយដោយសន្និមត់ទេថាញាតិញោមកំពុងស្ដាប់តាមពិតចិត្តបាទទេកើតឡើងធាតុពិតគឺចិត្តបាទកើតឡើងតាមពិតអ្វីដែលលើមែនញាតិញោមទេគឺសោតៈវិញញាណជាវិញ្ញាណធាតុអញ្ចឹងបានមុនឆាន់លោកពិចារណាថាម៉េចអញ្ចឹងហាន់
បិណ្ឌបាតឯណានេះចង្ហាន់បិណ្ឌបាតនេះគ្រាន់តែជាធាតណាពិតប្រព្រឹត្តទៅតាមសំគាល់ដល់បច្ច័យជាបច្ច័យទ្រទ្រង់នៅជីវិតន្ត្រីនេះរីឯអាត្មាអញនេះដែលហៅថាអាត្មាអញអាត្មាអញនេះក៏មិនមែនសត្វបុគ្គលដែរឃើញទេមិនមែនសត្វបុគ្គលទេត្រឹមតែជាធាតប្រព្រឹត្តទៅតែប៉ុណ្ណោះនិសតោមិនមែនសត្វនិច្ចជីវោមិនមែនជីវៈពលឹងអីទេសញ្ញោជារបស់សូន្យសូន្យនោះគឺសូន្យចាក់តួខ្លួនឯងឃុំក្រងបានទេហ្នឹងហើយអញ្ចឹងឲ្យតបុះអង្គណាដែលថាមិនចម្រើនវិបស្សនាគ្មានទេគ្រាន់តែយល់ពាក្យថាខ្លួនឯងចម្រើនហ្នឹងឬក៏អត់តែប៉ុណ្ណោះមុនឆាន់ចាណាអញ្ចឹងណាដើម្បីកាត់បន្ថយលមោបលោភលន់នៅក្នុងរហាហ្នឹងគឺថាត្រឹមតែជាធាតុទេអត់មានខ្លួនឯងបានមកអីទេហ្នឹងអញ្ចឹងអកំពុងតែស្ដាប់ហ្នឹងញាតិញោមឃើញផងមែនទេនិយាយដោយមែនតែនទៅញាតិញោមថាញាតិញោមជាអ្នកឃើញមុខអាត្មានេះប៉ុន្តែតាមពិតចិត្តឃើញទេកើតឡើងចក្ខុវិញ្ញាណទេកើតឡើងព្រោះមានបច្ច័យ4នៅពេលហ្នឹងមានចក្ខុប្រសាទនៅល្អមានរូបនេះដែលចាំងជាមួយញាតិញោមហ្នឹងមកកាន់កន្លងចក្ខុមានអាឡោកៈគឺពន្លឺបើអត់ពន្លឺទេងឹតឈឹងមកឃើញទេអត់ទេអើហើយនឹងមានមនសិការៈក្នុងការមើលទល់តែមានមនសិការៈក្នុងការមើលបានឃើញទៀតប៉ុន្តែបើបែកបច្ច័យណាមួយឬក៏ញាតិញោមបែកភ្នែកចង់ឃើញទៀតបានអត់វិញ្ញាណនឹងលែងកើតមិនបានន័យថាវិញ្ញចក្ខុវិញ្ញាណនឹងនៅណាពេលបែកភ្នែកចក្ខុវិញ្ញាណក៏រលត់ឈប់កើតដែរប៉ុន្តែញាតិញោមនៅរស់មិនបាននៅរស់វិញ្ញាណផ្សេងនៅកើតវិញ្ញាណផ្សេងផ្សេងគ្នាទាំងអស់មិនមែនវិញ្ញាណនឹងមកលឺផងមកឃើញផងមកដឹងខ្លួនផងទេមុខងារផ្សេងគ្នាកើតត្រង់ណារលត់ត្រង់នោះដូចញាតិញោមសួរថាតើវិញ្ញាណដែលស្លាប់ហ្នឹងរលត់នៅទៅណាលត់ទៅងាប់ហ្នឹងយល់អត់រលត់ទៅស្លាប់ហ្នឹងហើយចុះបដិសន្ធិទៅតាមណាចិត្តបដិសន្ធិអត់មានផ្លូវទៅទេអត់មានផ្លូវទៅទេអាត្មាឧទាហរណ៍ញាតិញោមធ្លាប់មេសសេចមេសសេចហ្នឹងឧទាហរណ៍ថាhello how are you អញ្ចឹងណាយើងសរសេរនៅក្នុងទូរស័ព្ទយើងហើយយើងចិច្ចសិនទៅសັບតរោទៅនៅនោះសួរថាអក្សរហ្នឹងបានរត់ចេញពីទូរស័ព្ទយើងអត់បានរត់ចេញពីទូរស័ព្ទយើងអត់វានៅណានៅហ្នឹងអីនោះទទួលតែទិន្នន័យតែប៉ុណ្ណោះទេហើយស្រាប់តែឃើញ hello how are you នៅនោះមែនមែនហើយចង់សិនតាណាទីក៏បានសិនតាណាទីក៏បានអាហ្នឹងនៅតែហ្នឹងវាអត់មានតណាទេយ៉ាងណាមិញវិញ្ញាណចាស់កម្មវិញ្ញាណចាស់គឺត្រូវអស់ត្រង់នឹងតែបើចិត្តស្លាប់នឹងបន់មកឲ្យផលទៅនរកទៅចិត្តស្លាប់អស់សំទោសណាបាបឲ្យបាបវាមកនិមិត្តឲ្យឃើញណាទៅនរកឬក៏ប្រែចឹងទៅឃើញរបស់ល្អល្អឃើញប្រាសាទវិមានឃើញពុទ្ធរូបអីចឹងក៏ទៅសុគតិភពទៅទៅតាមអ្វីដែលឃើញមុននឹងស្លាប់ណានិមិត្តមាន3ណាមុននឹងស្លាប់គ្រប់គ្នាទាំងអស់ហើយបើមិនជឿចាំចិត្តស្លាប់ដឹងហ្នឹងហើយហើយដែលពាក្យស្ពាកថាទៅហ្នឹងយើងនិយាយថាដោយបុគ្គលបញ្ញត្តិបុគ្គលនេះកាលមុននៅជាមនុស្សមគ្គមានរូបកាលនៅជាមនុស្សធ្វើបុណ្យរួចទៅគាត់បានទៅបដិសន្ធិនៅតាវតឹងនិយាយដោយបញ្ញត្តិដូចញាតិញោមអញ្ចឹងគិតថាមកស្ដាប់ធម៌ចិត្តគិតថាមកស្ដាប់ធម៌នោះអត់បានមកដល់នេះទេណាចិត្តគិតនឹងរលត់នៅឯណោតែចិត្តកើតបន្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 តគ្នាមកគ្រប់វិនាទីទាំងអស់អញ្ចឹងហ្នឹងហើយនៅពេលមួយវាឈប់កើតមានន័យថាស្លាប់សេចក្តីស្លាប់មាន4
មួយហៅថាសមតិមរណៈសមតិមរណៈហ្នឹងគឺសន្និមត់ថាស្លាប់ដូចជាឈើងាប់អស់ងាប់នាឡិកាងាប់អាហ្នឹងគេនិយាយដែរថាងាប់ដែរណាប៉ុន្តែងាប់ដោយសន្និមត់ហ្នឹងហើយមួយទៀតនោះហៅថាជីវិតន្ត្រិយុបច្ឆេតមរណៈជីវិតន្ត្រិយុបច្ឆេតមរណៈជីវិតន្ត្រីនិងឧបច្ឆេតនឹងមានន័យថាជាប៉ុណ្ណឹងទី3រាប់ទី2មុនទី2គឺតੰខណិកមរណៈតੰខណិកមរណៈនឹងគឺស្លាប់តាមលំដាប់ខណៈចិត្តនិងខណៈរូបដែលវាកើតរលត់ការរលត់ការរលត់អញ្ចឹងក្នុងមជ្ឈិតយើងស្លាប់មាន2ក្នុងមជ្ឈិតយើងណាមនុស្សយើងស្លាប់2ឬក៏អាចនិយាយថាស្លាប់3ក៏បានដូចសក់ងាប់តើនិយាយរឿងសក់ងាប់ហ៎សក់វាសិតទៅណានៅហ្នឹងគេហៅសក់សក់ងាប់បើសក់សិតទៅមកវិញដូចសក់អាត្មាហ្នឹងគេហៅសក់រស់អាហ្នឹងសន្និមត់ងាប់រស់អាហ្នឹងអាចមានអាហ្នឹងដែរហើយមួយទៀតហ្នឹងគឺតੰខណិកមរណៈគឺខណៈលឺកើតឡើងហើយរលត់ទៅវិញងាប់ម្ដងហ៎ខណៈឃើញហើយរលត់ទៅវិញងាប់ម្ដងហ៎ខណៈធំក្លិនហើយកើតឡើងរលត់ទៅវិញងាប់ម្ដងទៀតតੰខណិកៈនេះគឺស្លាប់តាមមួយខណៈមួយខណៈមួយខណៈនៅក្នុងតកាថាមួយព្រះអង្គសម្ដែងនយៈថាតាន់ដេនគរបាឡោគិវុបាជិនគរចរាំងនេះកងវិលគោគៀងគោទាំងឡាយឲ្យទៅកាន់ទីគោចរគឺដោយអាជ្ញាគឺដំបងឬរំពាត់នឹងឲ្យទៅកាន់ទីគោចរលោកពន្យល់ក្នុងអត្តកថាថាស្មៅនឹងទឹកគឺជាទីគោចររីឯគោនឹងគឺគោញីទៀតគោញីឲ្យអស់កម្លាំងហេវហត់ទៀតជារៀននឹងម៉ាច់ចកនឹងដូចជាអ្នកកងវិលគោដែលគៀងទៅខណៈពេលដែលត្រូវគៀងទៅនឹងមានដំបងនៅពីក្រោយមិនបានថាអញ្ចឹងទី1មេគោនឹងកម្លាំងខ្សោយទោះបីជាចង់រើបំរាស់មកក្រោយក៏រើមិនរួចដែរមានដំបងនៅពីក្រោយទី2ទោះបីមិនដេញក៏វាត្រូវទៅរត់ទឹកស្មៅព្រោះកំពុងតែឃ្លានមានន័យថាដើម្បីបញ្ជាក់ថាដំណើរត្រូវតែទៅកាន់ទីកោចោអាដំណើរទៅនេះគឺជាតੰខមនិកមរណៈមួយជំហានមួយជំហានមួយជំហាននៃការដើរទៅនឹងណាគឺជាការស្លាប់មួយខណៈមួយខណៈមួយខណៈគឺឧទាហរណ៍មកបដូរជាមួយនឹងខណៈចិត្តដែលកើតឡើងមួយខណៈខឹងហើយរលត់ទៅវិញទៅឈប់ខឹងចិត្តអត់ខឹងកើតឡើងម្ដងមិនចិត្តដូចគ្នាគឺចិត្តផ្សេងកើតរលត់ឈឹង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 ចឹងអញ្ចឹងបើកាលណាយើងយល់អំពីការកើតរលត់នៅក្នុងជីវិតនេះហើយមិនឆ្ងល់ពីរឿងស្លាប់ទេស្លាប់គ្រាន់តែជាខណៈចិត្តមួយរលត់ចុងក្រោយនៃការរលត់រាប់លានខណៈមកហើយចិត្តបដិសន្ធិក៏មិនបាននៅរស់ដែរណាចិត្តដែលធ្វើកិច្ចបដិសន្ធិរលត់តាំងពីបដិសន្ធិម្លេះអញ្ចឹងបានជានៅក្នុងសន្តានចិត្តហ្នឹងលោកប្រើពាក្យមានឧបាទៈមានថតិនិមភង្គៈគ្រប់ខណៈចិត្តទាំងអស់ឧទាហរណ៍ដូចជាបដិសន្ធិអញ្ចឹងវាមាន3អនុខណៈចិត្តឧបាទៈខណៈកើតហើយនឹងថតិខណៈតាំងនៅហើយនឹងភង្គៈការបែកឃ្លាបែកហ្នឹងគឺបែកឈឹងហើយបន្តមកទៀតហ្នឹងមិនមែនហៅថាបដិសន្ធិចិត្តទេចិត្តបន្តមកទៀតហ្នឹងហៅថាភវង្គៈចិត្តភវង្គៈចិត្តហ្នឹងគឺជាចិត្តកើតបន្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 តកើតឲ្យរលត់រលត់រលត់ដើម្បីរក្សាជាតិកំណើតហ្នឹងរហូតទល់តែមានភ្នែកមានអីអាចមានបញ្ចសាខានេះរហូតដល់បដិសន្ធិប្រសូតជាងចក្រផ្ទៃទៅទៅមានចក្ខុវិញ្ញាណចក្ខុវិញ្ញាណការមិនតាន់ប្រសូតអត់មានទេចក្ខុវិញ្ញាណណាអត់មានទេ
ទល់តែប្រសូតមកបើកភ្នែកចក្ខុវិញ្ញាណកើតតែម្ដងឃើញទេអញ្ចឹងចិត្តសុទ្ធតែមានអារម្មណ៍ផ្សេងផ្សេងគ្នាសំបីចិត្តប្រភេទដូចគ្នាកើតហើយរលត់កើតហើយរលត់អញ្ចឹងបើយើងយល់ការការរលត់តាមខណៈជានិច្ចយ៉ាងនេះខណៈស្លាប់គ្រាន់តែជាជីវិតិនប្រយុបច្ឆេតមរណៈគ្រាន់តែរលត់ជាលើកចុងក្រោយហើយក៏វាអត់មានទៅណាទៀតទេឃើញទេអត់មានទៅណាទៀតទេចិត្តបដិសន្ធិអត់មាននៅដល់លើទេចិត្តកាលនៅផ្ទះអត់មាននៅដល់លើទេបើយើងយល់ថាចិត្តកាលនៅផ្ទះមកដល់នេះគឺមានន័យថាអត់យល់ធัวទេมันយល់ធัวការរលត់ទេអញ្ចឹងបើយល់ថាចិត្តដែលគិតមកបានត្រឹមតែគិតចិត្តដែលញ៉ាំងឲ្យដៃជើងកម្រើកមកជាចិត្តផ្សេងទៀតឃើញទេមកដល់ស្រាប់តែមានគំនិតមួយថាអូឥឡូវខ្ជិលស្ដាប់ទៅវិញជាចិត្តផ្សេងមួយទៀតមិនចិត្តនឹងវាប្រែមកអញ្ចឹងវិញទេហើយញាតិញោមជួនកាលដូចតែរាប់អានគ្នាឬក៏ស្រឡាញ់គ្នាប្តីប្រពន្ធពីមុនល្អកល្អនពីមុនមិនអញ្ចឹងទេឥឡូវគាត់លែងអញ្ចឹងហើយគាត់ស្អប់ខ្ញុំអីអីមែនទេអាចិត្តស្រឡាញ់នៅតែស្មោះអញ្ចឹងប៉ុន្តែចិត្តនឹងវាឈប់កើតវាចិត្តអាចិត្តស្អប់នេះវាកើតឡើងតែមកយល់អត់យល់ទេដោយឆាកលខោនអញ្ចឹងកន្លែងកើតចិត្តរបស់យើងមានភ្នែកតិចច្មោះដាតកាយនិងហតិយៈនេះដោយឆាកលខោនអញ្ចឹងដោតួកើតពេលតួឯងចេញមកទលួងទួងម៉ាំងអ្នកឯងអញ្ចឹងទៅហ្នឹងហើយណែវ័យឈ្នះវ័យជាមួយយៈយៈចាញ់រត់ទៅកុសលកើតអកុសលអត់កើតកុសលកើតអកុសលអត់កើតអកុសលកើតកុសលមិនកើតវិបាកកើតកុសលនិងអកុសលអត់កើតនៅក្នុងហតិយៈរបស់យើងហ្នឹងកើតម្ដងបានតែម្ដងគាត់ឃើញទេកើតហើយរលត់ឆឹងចាប់ផ្សេងកើតនេះគឺជាមេរៀនដ៏មានជម្រៅបាទដូចស្មាថាអញ្ចឹងបើមិនយល់បខំឲ្យជឿក៏មិនជឿដែរហ្នឹងតែបើយល់ហើយប្រឡំយ៉ាងម៉េចប្រឡំយ៉ាងម៉េចក៏មិនបានដែរមែនទេហ្នឹងហើយមួយទៀតសួរថាអ្នកចូលបន់ច្រើននិងអ្នកចូលបន់តិចខ្លះមតិខ្លះគេថាចូលច្រើនបានបន់ច្រើនចូលតិចបានបន់តិចតើការពិតយ៉ាងម៉េចទៅវិញនឹងថាត្រូវដែរតើយើងចូល10រៀលឲ្យខ្មៅគេ100ហ្មងចេះឆ្ងល់ប៉ុន្តែទៀតណាគួរសិក្សាបនមិនមែននៅលើលុយទេប៉ុន្តែអាចច្រើនតិចហ្នឹងក៏វាសំដែងពីការលះបង់ដែរអញ្ចឹងណាហ្នឹងហើយលះបានច្រើនលះបានតិចក៏ដោយសារតែចិត្តហ៊ានលះឬក៏ក៏អត់ដែរវាមិនមែនលុយនឹងចេះទៅលើខ្លួនវាឯណាវាទល់តែចិត្តហ្នឹងហ៊ានដែរអ្នកខ្លះនោះធ្វើអាំងទៅសបោលុយមិនមែនអាំងសបោលុយទៅសួរថាហ៊ានធ្វើឬអត់ណ៎ដូចខ្មែរធ្វើបុណ្យឲ្យញោមអញ្ចឹងខ្មែររៀបចំឲ្យស្អាតអញ្ចឹងញោមប្រុសគាត់ស្លាប់ទៅគឺសួរថាអាត្មាធ្វើអាំងមានលុយសួរថាអាត្មាមានអីប្រៀបជាមួយលោកអុកញ៉ាប្រៀបជាមួយលោកស្អីស្អីនៅស្រុកខ្មែររាល់ថ្ងៃដូចវិឡា4 10 20ស្រីស្នែ4 10ហ្នឹងអាត្មាទៅមានអីប៉ុន្តែការធ្វើបានគេមិនត្រូវនិយាយថាដោយអាងមានទេគឺសួរថាមានសធាធ្វើអត់មានពិតប្រកបអាចិតធ្វើនឹងមានអត់ខ្លះហ្នឹងធ្វើបន់ធ្វើទៀនជួយសង្គ្រោះអ្នកក្រអត់ទេណាប៉ុន្តែឲ្យស្រីស្នេហ៍ម្ដងឡានមួយម្ដងវិឡាមួយមែនទេរីចូលទេសនាតែ1000ស្ដាយផងហ្នឹងហើយអញ្ចឹងធ្វើបានឬមិនបានគឺសធានៅខាងក្នុងនេះប៉ុន្តែទៀនដែលប្រសើរថ្លៃថ្លាក៏មិនបានសម្ដៅម៉ៅសេចក្ដីចំពោះតែរបស់ខាងក្រៅដែរ
ដោយលោកសិទ្ធិអនាថបណ្ឌិកសិទ្ធិការដែលគាត់មានទ្រព្យច្រើនណាគាត់ប្រគេនភិក្ខុសង្ឃមួយថ្ងៃ2000អង្គចង្ហាន់ណារហូតដល់ទៅអស់ទ្រព្យសម្បត្តិអលីងគាត់នៅតែចុងអង្គនឹងទឹកជ្រក់តែគាត់នៅតែធ្វើហើយបានគាត់អង្វរព្រះសម្មាសម្ពុទ្ធបពិតព្រះអង្គដ៏ចម្រើនណាស់ហើយសូមព្រះអង្គគុំសម្គាល់ថាជារបស់សៅម៉ងអីព្រោះខ្ញុំព្រះអង្គនៅសល់តែរបស់ហ្នឹងព្រះអង្គថារបស់សៅម៉ងមិនមែនស្ថិតនៅរបស់ខាងក្រៅទេសំខាន់គឺនៅលើចិត្តលោកសេដ្ឋីបើលោកសេដ្ឋីមានអារបស់ថ្មីហើយប្រគេនអារបស់ហ្នឹងអាហ្នឹងទៅសៅម៉ងតែបើវាមានរបស់ហ្នឹងអាហ្នឹងឲ្យថ្លៃធនោយល់អត់យល់ទេយល់ថាម៉េចនឹងចឹងហ្នឹងហើយហ្នឹងហើយថ្លៃធនោហ្នឹងចឹងឥឡូវឧទាហរណ៍វាសំខាន់ទៅលើការលះទៀនដែលល្អបំផុតណាមានពីរនៃញាតិញោមទៀនថ្នាក់មិនសូវល្អគឺធ្វើចង់បានអានិសង្ឃថ្នាក់អន់ជាងគេធ្វើយកមុខណានឹង very on ណាណា very on ណាហ្នឹងហើយធ្វើចង់បានមុខមាត់អាហ្នឹង